សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងខ្មោចឆៅភាគទី2ចាប់តាំងពីថ្ងៃដែលលោកគ្រូចាប់ខ្មោចបានចាប់ខ្មោចឆៅនោះដាក់នៅក្នុងក្រឡមកលោកគ្រូក៏បានបញ្ជាឲ្យអ្នកភូមិម្នាក់យកក្រឡខ្មោចនោះទៅបោះចោលនៅក្នុងទឹកទន្លេនៅក្នុងភូមិជាច្រើនឆ្នាំកន្លងផុតទៅនៅក្នុងភូមិមិនដែលមានលេចឮរឿងបាត់មាន់គោទាក្របីអ្វីទៀតឡើយហើយអ្នកភូមិក៏រស់នៅបានយ៉ាងសុខសាន្តផងដែរដំណរក្រោយៗមកទៀតនៅក្នុងភូមិក៏ចេះតែមានភាពប្រែប្រួលពីមួយជំនាន់ទៅមួយជំនាន់ទិដ្ឋភាពនៅក្នុងភូមិក៏មានការផ្លាស់ប្ដូរអ្នកភូមិដែលធ្លាប់តែចិញ្ចឹមគោក្របីជ្រូកមាន់ទាក៏បែរមកប្រកបរបរដាំដំណាំធ្វើចំការច្រើនជាងការចិញ្ចឹមសត្វវិញរីឯព្រៃនៅចុងភូមិនិងដើមភូមិក៏ត្រូវបានអ្នកស្រុកកាប់ឆ្ការយកដីធ្វើដំណាំផងដែររយៈពេលចេះតែកន្លងផុតទៅភាពភ័យខ្លាចរបស់អ្នកភូមិក៏ចេះតែកាត់បន្ថយពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យអ្នកភូមិខ្លះក៏ឈប់បង្កាត់ភ្នួកភ្លើងនៅពេលយប់និងអ្នកភូមិខ្លះទៀតក៏ដកទីងមោងចេញពីមុខរបងផ្ទះផងដែរឥឡូវសូមនិទានអំពីក្រឡខ្មោចនោះវិញក្រោយត្រូវបានបោះចូលទៅក្នុងទឹកទន្លេរួចមកក្រឡនោះក៏អណ្ដែតរសាត់តាមទឹកទន្លេរហូតទៅដល់ក្នុងព្រៃលិចទឹកមួយកាលនោះមានបុរសនេសាទម្នាក់មានឈ្មោះថាពូឡូញដែលតែងតែមករកត្រីជារៀងរាល់ថ្ងៃនៅក្នុងព្រៃលិចទឹកនោះនៅក្នុងព្រៃលិចទឹកនោះពោពេញទៅដោយវិញ្ញាណខ្មោចតៃហោងខ្មោចទឹកនិងខ្មោចផ្សេងផ្សេងទៀតដែលមកផ្ដុំគ្នានៅទីនោះពូឡូញឮល្បីថាព្រៃនោះគឺជាតំបន់ខ្មោចហេតុនេះហើយគាត់មិនដែលនេសាទដល់យប់ជ្រៅនោះឡើយព្រោះខ្មោចនៅតំបន់នោះមិនត្រឹមតែលងសាហាវនោះទេតែអ្វីដែលសំខាន់ខ្មោចទាំងនោះគឺសុទ្ធតែកាចសាហាវទៀតផងព្រៃនោះទោះបីជាឮល្បីថាមានខ្មោចលងយ៉ាងណាក៏ដោយតែពូឡូញមិនដែលបានឃើញខ្មោចណាចេញមកលងគាត់នោះឡើយហើយការនេសាទរបស់គាត់ម្ដងទទួលបានត្រីជាច្រើនព្រោះព្រៃនោះមានម្លប់ត្រឈឹងត្រឈៃធ្វើឲ្យទឹកនៅក្នុងព្រៃនោះមានភាពត្រជាក់ស្រេងហេតុនេះហើយវាជាសម្បុកត្រីគ្រប់ប្រភេទថ្ងៃមួយពូឡូញបានចូលទៅនេសាទដូចសពមួយដងហើយក៏បានចូលទៅនេសាទនៅក្នុងព្រៃនោះដូចធម្មតាពេលដែលចូលទៅដល់ពាក់កណ្ដាលព្រៃលិចទឹកនោះពូឡូញក៏ចាប់ផ្ដើមទាញសំណាញ់របស់គាត់ដើម្បីបង់ត្រីពេលដែលគាត់កំពុងតែបង់ត្រីស្រាប់តែក្រឡដែលដាក់ខ្មោចឆៅនោះបានចូលទៅក្នុងសំណាញ់របស់គាត់ពេលដែលពូឡូញចាប់ទាញសំណាញ់ឡើងដើម្បីបេះយកត្រីចេញពីសំណាញ់នោះគាត់ក៏ប្រទះឃើញក្រឡខ្មោចនោះក្រឡនោះមានពណ៌មាសដែលធ្វើឲ្យពូឡូញនឹកស្មានថាទេវតាឲ្យកំណប់ហេតុនេះហើយ
គាត់ក៏ប្រញាប់ប្រញាល់បើកក្រឡនោះដើម្បីយកមាសគ្រាន់តែបើកក្រឡនោះភ្លាមមេឃក៏ចាប់ផ្ដើមងងឹតហើយផ្លេកបន្ទោលព្រាកព្រាកនៅតំបន់ព្រៃលិចទឹកនោះរំពេចនោះផ្សែងខ្មៅក៏ហើរចេញពីក្រឡនោះទៅរុំដើមឈើងាប់មួយនៅក្បែរទូកពូឡូញរួមទាំងសំឡេងស្រែកគួរឲ្យព្រឺព្រួចបំផុនភ្លាមភ្លាមនោះពូឡូញព្រឺសម្បល់ខ្ញាក់ខ្ញាក់ហើយក៏ក្រឡេកទៅមើលផ្សែងនៅលើចុងដើមឈើងាប់នោះគាត់ក៏មានការភ្ញាក់ផ្អើលជាខ្លាំងដោយគាត់បានឃើញខ្មោចឆៅនោះយ៉ាងច្បាស់នឹងភ្នែកវាមានរូបរាងមិនខុសពីមនុស្សពាក់អាវរញ៉េរញ៉ៃតែវាគ្មានសាច់និងស្បែកនោះទេវាមានតែក្រូងឆ្អឹងមានភ្នែកលៀននិងអណ្តាតធ្លាក់ចុះមកក្រោមហើយមានមុខប្រឡាក់សុទ្ធតែឈាមដែលមើលទៅគួរឲ្យព្រឺក្បាលបំផុនពូឡូនគ្រាន់តែឃើញវាភ្លាមក៏មានការភ័យតក់ស្លុតជាខ្លាំងហើយក៏ទន់ជង្គង់ធ្លាក់ចូលទៅក្នុងទឹកហែលមិនរួចក៏ត្រូវនាងខ្មោចទឹកចាប់ទាញជើងទាំងពីរចូលទៅក្នុងទឹកជ្រៅស្លាប់បាត់នៅក្នុងគ្រានោះទៅក្រោយបាត់ខ្លួនពូឡូញប្រពន្ធរបស់គាត់និងអ្នកភូមិឯទៀតឯទៀតខិតខំស្វែងរកទាំងយប់ទាំងថ្ងៃរហូតដល់3ថ្ងៃក្រោយមកទើបសពរបស់គាត់អណ្ដែតតាមទឹកទន្លេមកឲ្យអ្នកភូមិរកឃើញក្រោយរកឃើញសពពូឡូញរួចមកអ្នកភូមិក៏បានហាមប្រាមគ្នាមិនឲ្យទៅរកត្រីនៅក្នុងព្រៃនោះឬទៅក្បែរក្បែរព្រៃនោះឡើយព្រោះខ្លាចត្រូវខ្មោចលងស្លាប់ដូចពូឡូញរីឯព្រៃនោះចាប់តាំងពីខ្មោចឆៅបានរួចខ្លួនមកឲ្យតែពេលប្រលប់ឡើងមានភ្លើងហោះប្រងព្រាតនៅក្នុងព្រៃនិងក្បែរក្បែរព្រៃខ្មោចឆៅនោះក្រោយពីបានរួចខ្លួនមកមានគំនុំនឹងអ្នកភូមិដែលចាប់វាដាក់ចូលក្រឡធ្វើឲ្យវាក្លាយទៅជាបិសាចដ៏កាចសាហាវដែលរាល់យប់វាតែងតែដើរចូលទៅក្នុងភូមិដើម្បីកំឡាចមនុស្សនៅក្នុងភូមិចាប់តាំងពីពេលនោះមកអ្នកភូមិដែលធ្លាប់តែរស់នៅសុខសាន្តបែរជាមានការភិតភ័យទៅលើរឿងខ្មោចដែលចូលមកអុកឡុកនៅក្នុងភូមិទៅវិញលុះថ្ងៃក្រោយមកទៀតមានអ្នកស្រុកឆ្ងាយម្នាក់ដែលបានចៅទូករបស់គាត់មកលេងបងប្អូននៅឯភូមិទី1ដែលជាភូមិដែលបានចាប់ខ្មោចនោះដាក់នៅក្នុងក្រឡការធ្វើដំណើរមកតាមផ្លូវដ៏វែងឆ្ងាយក៏ឆ្លងកាត់ព្រៃលិចទឹកនោះគាត់ជួនជាពេលប្រលប់ប្រលប់ល្មមពេលកំពុងតែចៅទូកគាត់ក៏ស្រាប់តែមានអារម្មណ៍ថាត្រជាក់និងព្រឺរោមមួយរំពេញលុះចៅកាន់តែគៀកព្រៃទៅគៀកព្រៃទៅគាត់ក៏ក្រឡេកទៅមើលនៅក្នុងព្រៃឃើញភ្លើងជាច្រើនកំពុងតែហោះពប្រាស់ផ្ទៃទឹកបុរសនោះដឹងថាខ្មោចលងខ្លួនហើយក៏ខំចៅបកក្បាលទូកចេញពីព្រៃនោះយ៉ាងលឿនតែពេលដែលកំពុងតែចៅចេញពីព្រៃនោះបុរសនោះក៏បានឮសំឡេងស្រែកហៅខ្លួនពីក្រោយថាអូអូសុំទៅផងពាក្យចាស់ថាបើដើរតាមផ្លូវឆ្ងាយយប់ប្រលប់មិនថាជាផ្លូវគោក
ឬជាផ្លូវទឹកនោះទេបើឮសំឡេងហៅក៏កុំឆ្លើយតបឬងាកមើលក្រោយឲ្យសោះបុរសនោះហាក់មិនបានគិតដល់ពាក្យចាស់បុរាណដែលបន្សល់ទុកឲ្យឡើយក៏ងាកទៅក្រោយតែមិនឃើញអ្វីទាល់តែសោះលុះគាត់បែរមុខវិញស្រាប់តែនាងខ្មោចទឹកនោះអង្គុយនៅលើក្បាលទូករបស់គាត់បែរខ្នងដាក់គាត់ស្លៀកសំលៀកបំពាក់រទេរតាយទម្លាក់សក់យ៉ាងវែងអន្លាយចូលទៅក្នុងទឹកពូនោះដឹងថាជាខ្មោចទឹកគាត់ក៏ស្រែកជេរវាហើយក៏យកច្រវាបំរុងទៅវាយវាពីក្រោយពេលដើរជិតដល់ពីក្រោយវាខ្មោចនោះក៏លោតចូលទឹកភ្លាមមួយរំពេចបន្សល់ទុកតែរំអិលនៅលើក្បាលទូកតែប៉ុណ្ណោះពូនោះក៏បែរមកក្រោយបំរុងដើរត្រឡប់មកក្រោយវិញតែស្រាប់តែឃើញខ្មោចឆៅនោះឈរចំពីមុខរបស់គាត់តែម្ដងពូនោះស្មានតែខ្មោចធម្មតាក៏ស្រែកជេរវាតែត្រូវបិសាចខ្មោចឆៅនោះចាប់ស៊ីជាចំណីទៅព្រឹកឡើងទូករបស់គាត់ក៏អណ្ដែតទៅក្នុងទន្លេកាត់ភូមិហើយចៃដន្យអ្នកភូមិម្នាក់ក៏បានឃើញទូកអណ្ដែតពីចម្ងាយស្មានតែទូករសាត់ក៏បបួលគ្នាទៅអូសទូកនោះមកវិញតែពេលទៅដល់ពួកគេក៏បានជួបប្រទះនឹងក្រងឆ្អឹងរបស់អ្នកស្រុកឆ្ងាយនោះវិញអ្នកភូមិឃើញហើយក៏នាំគ្នាទៅផ្ទះរបស់លោកគ្រូពេនដែលជាកូនរបស់លោកគ្រូជាតិហើយបានរៀនមន្តវិជ្ជាចាប់ខ្មោចព្រាយបិសាចពីលោកគ្រូជាតិមុនពេលដែលលោកគ្រូជាតិបានស្លាប់ដើម្បីឲ្យលោកគ្រូពេនជួយចាប់ខ្មោចដែលកំពុងតែអុកឡុកភូមិទាំងពីរយ៉ាងសាហាវមុនពេលលោកគ្រូជាតិបានស្លាប់គាត់បានផ្ដាំកូនរបស់គាត់ថាបើខ្មោចឆៅនោះអាចនៅក្នុងក្រឡរយៈពេល5ឆ្នាំនោះវានឹងរលាយខ្លួនដោយឯងតែបើវាមានឱកាសចេញមកក្រៅម្ដងទៀតវានឹងមានការគុំគួនជាខ្លាំងដែលធ្វើឲ្យវានឹងក្លាយទៅជាបិសាចដ៏កាចសាហាវបំផុតពេលដែលលោកគ្រូពេនបានទៅពិនិត្យមើលក្រងឆ្អឹងដែលត្រូវបានស៊ីដោយខ្មោចឆៅនោះគាត់បានដឹងថាមានតែខ្មោចឆៅនោះទេដែលស៊ីមនុស្សបើខ្មោចធម្មតាវាគ្រាន់តែលងកំឡាចតែប៉ុណ្ណោះក្រោយមកលោកគ្រូពេនបាននិយាយរៀបរាប់អំពីបណ្ដាំរបស់ឪពុករបស់ខ្លួនទៅដល់អ្នកភូមិហើយឲ្យអ្នកភូមិប្រុងប្រយ័ត្នដោយធ្វើរបងឲ្យមាំមាំនិងទុកដាក់គោក្របីជ្រូកមាន់ទាឲ្យមានសុវត្ថិភាពហើយបង្កាត់ភ្លើងកុំឲ្យដាច់ជាពិសេសគ្រប់ផ្ទះត្រូវមានទីមោងដែលជាអ្នកយាមរបងឲ្យផងរងចាំរយៈពេល3ថ្ងៃទៀតដែលជាថ្ងៃអវសានរបស់ព្រាយខ្មោចឆៅនោះមកដល់ទើបគាត់និងអ្នកភូមិប្រុស២៣នាក់ទៀតចេញទៅកំចាត់ខ្មោចនោះអ្វីដែលសំខាន់បើមានលឺជ្រូកគោក្របីមាន់ទាស្រែកឆ្លេឆ្លាអ្វីក៏ដោយក៏កុំចោះមកឲ្យសោះលុះអ្នកស្រុកឮដូច្នេះក៏រត់រះធ្វើទីញមោងដាក់តាមរបងផ្ទះរៀងរៀងខ្លួនរីឯលោកមេភូមិក៏ដើរមើលតាមរបងផ្ទះខ្លាចក្រែងមានអ្នកភូមិណាមិនបានដាក់ទីញមោងដោយកាលពូឡាវមិនបានដាក់លុះអត្រៀតយប់ជ្រៅនៅក្នុងភូមិមានសភាពស្ងាត់ជ្រងំមានតែភ្នក់ភ្លើងភ្លឺពេញភូមិរីឯព្រាយខ្មោចឆៅនោះក៏បានចេញពីព្រៃនោះចូលទៅក្នុងភូមិដើម្បីរកគោក្របីស៊ីដោយកាលដែលវាធ្វើកាលពីលើកមុន
ដោយគ្រប់ផ្ទះមានភ្នក់ភ្លើងពោពេញនោះវាក៏ដើរចុះដើរឡើងពីចុងភូមិរហូតទៅដល់ដើមភូមិហើយពីដើមភូមិរហូតមកដល់ចុងភូមិវិញពីភូមិទី1ទៅភូមិទី2ហើយពីភូមិទី2ត្រឡប់មកភូមិទី1វិញអស់រយៈពេល2យប់ដែលព្រាយខ្មោចឆៅនោះមិនបានស៊ីចំណីអាហារធ្វើឲ្យវាឃ្លានជាខ្លាំងក៏បំរុងចូលទៅក្នុងផ្ទះអ្នកភូមិម្នាក់នៅក្នុងភូមិគ្រាន់តែវាដើរទៅក្បែររបងផ្ទះនោះភ្លាមស្រាប់តែទីងមោងទាញដំបងសំពងក្បាលព្រាយខ្មោចឆៅនោះហើយស្រែកឡើងថាយីអាខ្មោចដេរឆានឯងមិនអាចចូលទីនេះបានទេឆាប់ថយចេញឲ្យឆ្ងាយទៅចេញពីផ្ទះអញទៅព្រាយខ្មោចឆៅនោះដោយមិនអាចចូលបានហើយថែមទាំងត្រូវទីងមោងសំពងមួយដំបងចំលលាក្បាលទៀតនោះក៏ហោះហើរចូលមកក្នុងព្រៃលិចទឹកនោះវិញបាត់ទៅលុះដល់វេលាល្ងាចយប់ទី3អ្នកភូមិដែលជាបុរសពីរនាក់បានរៀបចំបាយសីធូបទៀននិងគ្រឿងរណ្ដាប់ផ្សេងផ្សេងតាមបង្គាប់លោកគ្រូពេនដាក់នៅលើក្បាលទូករួចរាល់ហើយអ្នកភូមិនិងលោកគ្រូពេនក៏បានធ្វើដំណើរចេញទៅក្បែរព្រៃលិចទឹកនោះតែមិនទាន់ធ្វើអ្វីនោះទេរងចាំដល់ម៉ោងវាចេញមកទើបលោកគ្រូចាប់ផ្ដើមកំចាត់ពេលយប់អាត្រៀតចេះតែរំកិលមកបន្តិចម្ដងបន្តិចម្ដងរីឯទឹកសន្សើមក៏ធ្លាក់មកជាបន្តបន្ទាប់មកលើផ្ទៃទឹកនិងលើទូករបស់ក្រុមអ្នកកំចាត់ព្រាយបិសាចរបស់លោកគ្រូពេនលោលោកខ្មោចក៏យំទូកនៅលើចុងដើមឈើងំរីឯភ្លើងវិញក៏ហោះប្រងព្រាតពេញព្រៃលិចទឹកនោះចំណែកឯនាងខ្មោចទឹកនោះវិញក៏ហែលមកក្បែរទូកលោកគ្រូពេនរំពេចនោះបុរសម្នាក់ដែលកំពុងតែកាន់ចង្កូតទូកបានក្រឡេកឃើញហើយក៏កេះលោកគ្រូពេនពីក្រោយឲ្យលោកគ្រូពេនពិនិត្យមើលថាតើជាខ្មោចឆៅនោះឬយ៉ាងណាលោកគ្រូពេនគ្រាន់តែក្រឡេកឃើញភ្លាមដឹងថាជាខ្មោចទឹកក៏ចាប់ទាញច្រវាទូកហើយសូត្រមន្តគាថាលើកច្រវាទូកនោះឡើងវាយនាងខ្មោចទឹកនោះពីលើស្រែកប្រកាច់បែកទឹកសំពងហើយក៏បាត់ខ្លួនទៅមិនយូរប៉ុន្មានខ្មោចឆៅក៏ហោះចេញពីព្រៃលិចទឹកនោះបំរុងចូលទៅភូមិក៏ត្រូវអ្នកភូមិម្នាក់ទៀតអង្គុយនៅកណ្ដាលទូកឃើញហើយងាកមកកេះលោកគ្រូពេនឲ្យលោកគ្រូពេនមើលលោកគ្រូពេនឃើញហើយក៏សូត្រមន្តគាថាចងខ្មោចហើយយកទឹកមន្តជះចំខ្មោចនោះពីក្រោយធ្វើឲ្យវាឆាបឆេះក្តៅក្រហល់ក្រហាយដោយសារតែភ្លើងវេទមន្តរបស់លោកគ្រូពេនគ្រាន់តែត្រូវទឹកមន្តភ្លាមវាក៏ស្រែកឡើងដោយក្តីឈឺចាប់ហើយហោះសំដៅមកទូករបស់អ្នកទាំង4តែគ្រាន់តែហោះមកក្បែរទូកលោកគ្រូពេនក៏ងើបឡើងទាញច្រវាដែលមានមន្តអាគមរបស់លោកគ្រូសំពងក្បាលខ្មោចនោះប្រកាច់ប្រកិននៅលើផ្ទៃទឹកហើយក៏រលាយបាត់ខ្លួននៅគ្រានោះទៅម្ដងនេះខ្មោចនេះរលាយទាំងប្រលឹងដោយស្នាដៃរបស់លោកគ្រូពេនកូនរបស់លោកគ្រូជាតិហើយវាក៏មិនអាចវិលមកធ្វើបាបអ្នកភូមិទាំងពីរទៀតបានឡើយចាប់តាំងពីថ្ងៃនោះមកទាំងភូមិទី1និងភូមិទី2ក៏រស់នៅបានដោយក្តីសុខសាន្តរហូតមកដល់សពថ្ងៃនេះហើយព្រៃលិចទឹកនោះក៏លែងមានវិញ្ញាណប្រលឹងខ្មោចតៃហោងឬខ្មោចទឹកនិងខ្មោចឆៅទៀតដែរ
ក៏ប៉ុន្តែអ្នកភូមិក៏មិនដែលហ៊ានទៅនេសាទនៅទីនោះដែរព្រោះនៅមានអារម្មណ៍ថាភ័យខ្លាចព្រៃមិត្តអ្នកស្ដាប់ជាទីមេត្រីរឿងខ្មោចឆៅដែលជាភាគ2សន្មតថាចប់ដោយបរិបូរនិទានរឿងខ្មែរគឺជា Channel ដែលបង្កើតរឿងនិទានថ្មីថ្មីជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងផ្សេងសូមកុំភ្លេចបើសិនជាលោកអ្នកចង់តាមដាននៅរឿងទាំងនោះចុចទៅលើពាក្យ Subscribe ឬចុចទៅលើសញ្ញាកណ្ដឹងបើសិនជាលោកអ្នកពេញចិត្តនិងគាំទ្រនៅរឿងនិទានរបស់និទានរឿងខ្មែរសូមកុំភ្លេចចុច Share ដើម្បីចែករំលែកនិងចុច Like សូមជូនពរលោកអ្នកឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពសូមអរគុណ។